បច្ចុប្បន្ននេះជំងឺ COVID-19 ដល់កាចសាហាវកំពុងតែញោមញីដល់សុខភាពរបស់មនុស្សទូទាំងពិភពលោកក្នុងនោះរួមទាំងប្រទេសកម្ពុជាយើងផងដែរដូច្នេះការការពារខ្លួនរបស់យើងពីការឆ្លងជំងឺនេះគឺជាការចាំបាច់បំផុតយើងអាចការពារខ្លួនយើងពីការឆ្លងជំងឺនេះដោយរក្សាគម្លាតសុវត្ថិភាពតាមការណែនាំរបស់ក្រសួងសុខាភិបាលដូចតទៅសូមជៀសវាងនឹងការជួបជុំគ្នាជាក្រុមប្រសិនបើអស់លោកអ្នកមានគម្រោងថានឹងមានការជួបជុំគ្នាសូមផ្អាកមួយរយៈសិនចាប់ពីព្រោះថាការជួបជុំគ្នានេះគឺមានហានិភ័យខ្ពស់ណាស់ហើយសូមបដូរទម្លាប់នៃការរស់នៅក្នុងពេលបច្ចុប្បន្នគឺពីការចាប់ដៃគ្នាពីការអោបគ្នាមកជាការសំពះមកជាការគ្រវីដៃហើយនឹងមកមុខក្បាលហើយសូមមេត្តារក្សាគម្លាតពីគ្នាគឺកម្រិត1ម៉ែត្រកន្លះឡើងទៅក្នុងស្ថានភាពនៃការរីត្បាតមេរោគ COVID-19 នេះយើងត្រូវរស់នៅធម្មតាតាមបែបទំនោរថ្មីដោយផ្លាស់ប្តូរទម្លាប់ពីការទស្សនាខ្សែភាពយន្តឬលេងហ្គេមជាមួយមិត្តភ័ក្តិមកជាការទស្សនាឬលេងតាមប្រព័ន្ធអ៊ីនធឺណិតឬតាក់ទងគ្នាតាមវីដេអូខលវិញទាំងមន្ទីរពេទ្យរដ្ឋនិងគ្លីនិកឯកជនសូមគោរពទៅតាមការចង្អុលបង្ហាញក្រសួងសុខាភិបាលស្ដីពីការទប់ស្កាត់និងបង្ការជំងឺ COVID-19 កាត់បន្ថយការប្រជុំឬការប៉ះពាល់ឯកសារតាមរយៈការបំពេញការងារតាមប្រព័ន្ធអនឡាញកាត់បន្ថយភាពអផ្សុកដោយជ្រើសរើសយកការលំហែអារម្មណ៍តាមរយៈការអានសៀវភៅនិងបង្កើនការជជែកកំសាន្តជាមួយសមាជិកក្នុងគ្រួសារដោយភាពរីករាយការប្រយុទ្ធប្រឆាំងជាមួយមេរោគ COVID-19 មិនមែនជាការទទួលខុសត្រូវដោយឡែករបស់ស្ថាប័នឬក៏បុគ្គលណាម្នាក់នោះទេប៉ុន្តែផ្ទុយទៅវិញវាគឺជាការងាររួមរបស់យើងទាំងអស់គ្នាទៅកម្ពុជាមាន COVID សូមធ្វើចត្តាលិស័កឲ្យបានត្រឹមត្រូវហើយសូមដាក់ខ្លួនដាច់ដោយឡែកពីក្រុមគ្រួសារពីមិត្តភ័ក្តិពីព្រោះថាការធ្វើចត្តាលិស័កដល់ត្រឹមត្រូវនិងការដាច់ខ្លួនដែលដាច់ដោយឡែកនេះគឺជាវិធីសាស្ត្រមួយកាត់បន្ថយនៅការរីករាលដាលនៃជំងឺ COVID ហើយគឺជាការកាត់បន្ថយនៃការឆ្លងជំងឺនេះទៅក្នុងសហគមន៍ចាសូមមេត្តាមកធ្វើតេស្តចាបើសិនជាយើងដឹងថាយើងបានប៉ះពាល់ដល់ផ្ទាល់ឬដល់ប្រជាជាមួយនឹងអ្នកដែលកើតជំងឺ COVID នាងខ្ញុំសង្ឃឹមថាយើងទាំងអស់គ្នានឹងឆ្លងផុតពេលវេលាដ៏លំបាកនេះជាមួយគ្នាការពារខ្លួនអ្នកនិងអ្នកដទៃសូមអនុវត្តតាមការណែនាំរបស់ក្រសួងសុខាភិបាលដោយរក្សាគម្លាតសុវត្ថិភាពកាត់ផ្ដាច់ខ្សែចង្វាក់នៃការចម្លងជំងឺ COVID-19